ភាគទី73សង្ខារធម៌ប្រែប្រួលមិនទៀងនោះទេម្ដងក្តៅម្ដងត្រជាក់ម្ដងសុខម្ដងទុក្ខទោះបីជាយើងជាអ្វីក៏ដោយខ្លាំងប៉ុណ្ណាក៏ដោយរឹងមាំយ៉ាងណាក៏ដោយក៏មិនអាចគ្រប់គ្រងសង្ខារធម៌របស់ខ្លួនបាននោះដែរព្រះដ៏មានព្រះភិក្ខព្រះពុទ្ធទី3បានបង្កើតនគរខ្មែរដោយព្រះហស្ថទ្រង់និងដឹកនាំដោយផ្ទាល់គោលដៅគឺដើម្បីសង្គ្រោះផែនដីដែលចេះទៅវល់មិនឈប់ឈរនេះឲ្យស្គាល់កន្លែងកំណើតព្រះធម៌អំណាចកម្លាំងព្រះធម៌តែមួយទៀតថាគឺអាចឲ្យពិភពលោកត្រជាក់ដូចជាទឹកអម្រឹតបានអាចធ្វើឲ្យជីវិតស្ងប់មិនទោសទណ្ឌទៅរកអកុសលអ្វីនោះទេពិភពលោកតែមួយអាចនឹងប្រែប្រួលទៅជាសន្តិភាពបើសិនអ្នករាល់គ្នាចេះស្រឡាញ់នគរខ្មែរមិនបំពានទឹកដីខ្មែរមិនសាងបាបជាមួយនឹងនគរខ្មែរដែលជានគរព្រះនេះអូគឺប្រកៅរាជតានោះមែនហើយគឺពិតជាទ្រង់មែនហើយអូម្ចាស់បងប្រកៅរាជកុំយើងងាកមកបន្តការស្វែងរកព្រះពុទ្ធទី3បន្តមែនហើយទ្រង់ទីបំផុតពួកទេវតាបាននាំពួកសាវកទាំងអស់ឲ្យទៅដល់ទីទួលបាទីដោយជោគជ័យហើយទាំងព្រះនាងចារីជាសាវកស្ត្រីទាំងព្រះបាទព្រហ្មរាជជាសាវកបុរសរបស់ប្រកៅរាជត្រេកអរជាពន់ពេកណាស់ក៏នាំគ្នាថ្វាយបង្គំប្រណម្យទៅកាន់ព្រះពុទ្ធទី3រួចសារស័ព្ទឡើងថាព្រះមហាក្សត្រីរាជជាទីសក្ការៈពួកខ្ញុំម្ចាស់សូមយាងព្រះទី3ទៅព្រះរាជវាំងវិញព្រះពរពិតមែនហើយម្ចាស់បងសូមប្រកៅរាជស្ដេចយាងត្រឡប់ទៅរងចាំព្រះស្វាមីនៅឯព្រះរាជវាំងវិញទៅព្រះពរដើម្បីឲ្យកូនចៅបានមើលថែទាំព្រះជាទីគោរពរបស់នគរវិញផងព្រះពរជាម្ចាស់ព្រះកៅរាជទ្រង់មានព្រះបន្ទូលតបវិញថាសាវកទាំងឡាយអើយតថាគតមិនអាចត្រឡប់ទៅវិញនៅពេលនេះបាននោះទេព្រះបាទព្រហ្មរាជទូលថាបុព្វព្រះមង្គលសេរីកូនចៅមិនអាចទុកព្រះពុទ្ធរបស់នគរមួយទាំងមូលនិងជាមហាក្សត្រីរាជមកគង់នៅទីនេះតែអង្គឯងទេក្រាបទូលសូមព្រះមហាក្សត្រីរាជយាងត្រឡប់ចូលព្រះរាជវាំងវិញទៅក្រាបទូលពិតមែនហើយសូមព្រះពុទ្ធទី3យាងទៅរាជវាំងវិញទៅក្រាបទូលព្រះកៅរាជមានព្រះបន្ទូលតបទៅកាន់ពួកសាវកវិញទាំងសោកសៅថាតថាគតយល់ពីទឹកចិត្តសាវកគ្រប់អង្គហើយប៉ុន្តែតថាគតបានសម្រេចប្រហាតីថានឹងនៅទីនេះស្មឹងស្មាតចូលមកមួយរយៈរហូតតតែព្រះបរមគ្រូព្រះពុទ្ធទី2នាំព្រះល្ងងរាជមកវិញទើបតថាគតអាចវិលត្រឡប់ចូលព្រះរាជវាំងវិញបានព្រះបាទព្រហ្មរាជឮដូច្នោះហើយក៏នាំគ្នាពិភាក្សាគ្នាជាមួយព្រះនាងចារីរាជអូគិតយ៉ាងម៉េចតែអញ្ចឹងបើទ្រង់មិនព្រមយើងត្រឡប់ទៅវិញសោះនោះមិនអាចទុកទ្រង់នៅទីនេះម្នាក់ឯងបាននោះទេមែនហើយគ្មានកន្លែងជ្រកកោនទៀតមិនកើតទេគូគិតយ៉ាងម៉េចតែអញ្ចឹងអូខ្ញុំនឹកឃើញហើយបើអំណាចព្រះទ្រង់គង់នៅទីនេះទៅហើយយើងនាំគ្នាសាងប្រាសាទតូចមួយសម្រាប់ប្រកៅរាជទៅល្អទេជាការពិតណាស់ជារឿងធម្មតានោះទេនៅពេលដែលមនុស្សយើងមានរឿងពិបាកចិត្តខ្លាំងមានពេលខ្លះក៏យើងត្រូវការពេលវេលានៅដោយឡែកពីអ្នកដទៃមួយរយៈដោយរក្សាភាពស្ងៀមស្ងាត់និងត្រេះរិះពិចារណាដោយខ្លួនឯងផងដែរតែមិនមែនសំងំគិតខ្លីដើម្បីសម្លាប់ខ្លួននោះទេបើនៅម្នាក់ឯងហើយមានអាការៈគិតខ្លីនោះគួររកគ្នាពិភាក្សាផ្ដល់កម្លាំងចិត្តនោះល្អជាងនៅម្នាក់ឯងបន្ទាប់ពីបានពិភាក្សាគ្នាហើយពួកសាវកក៏ទូលទ្រង់ថាបុព្វព្រះមង្គលសេរីពួកទូបង្គំជាសាវកនិងជាកូនចៅនេះសុខចិត្តសាងសង់កូនប្រាសាទមួយថ្វាយជូនព្រះមេដាសាសនាដើម្បីជាមលុបត្រជាក់មិនឲ្យព្រះរបស់នគរនៅកណ្ដោយកណ្ដែងបែបនេះឡើយក្រាបទូលពិតមែនហើយព្រះពរជាម្ចាស់ពួកខ្ញុំម្ចាស់នឹងចាត់គ្នាចាំការពារពីចម្ងាយនិងចាំបម្រើនៅពេលចាំបាច់មិនឲ្យរំខានដល់ការស្មឹងស្មាតចូលមលុបរបស់ប្រកៅរាជនោះទេព្រះពរសូមប្រកៅរាជព្រះរាជអនុញ្ញាតសូមប្រកៅរាជព្រះរាជអនុញ្ញាតនៅពេលនោះទឹកព្រះភ័ក្ត្រប្រកៅរាជដែលកំពុងពិបាកប្រហារតីនោះក៏ប្រែជាមានទឹកចិត្តរំភើបក្រៃលែងចំពោះការដឹងគុណកតញ្ញូរបស់ពួកសាវកណាស់ព្រះកៅរាជបានលើកព្រះហស្ថឡើងហើយបានសូត្រព្រះធម៌មួយគាថាទៅកាន់ពួកសាវកថាតថាគតអនុញ្ញាតចូលសាវកទាំងអស់ត្រង់ត្រាប់ស្ដាប់ព្រះធម៌មួយគាថាពីតថាគតមេហុណៃយោអញ្ចលីករណៃយោអ្នកមោកតរៈកតរាំងបញ្ញាំកេថ្វាតាំងសិរិសិតិតាំងហិរិតិកូនវត្តកោព្រមចារីធរចៈសិរិសាអ្នកមោពិធរទេហេប្រែថាមេបាលីទាំងឡាយទាំងពួងគឺស្ថិតនៅក្នុងអ្នកមោកតរាំងទាំងអស់សេរីសុស្ដីទាំងឡាយគឺកើតពីការដឹងគុណដោយធ្វើប្រាសាទអារាមអន្តរពតទាំងអស់ដោយធម៌កុសលធម៌ការប្រសើរជួយចិត្តគ្នារវាងគ្នាធ្វើឲ្យប្រទេសជាតិបរិបូរណ៍ទៅដោយសន្តិភាពសុភមង្គលក្រៃលែងជ័យទាំងឡាយកើតឡើងដោយការពិចារណាបរិភោគអាហារដោយបញ្ញាពិចារណាដោយការស្ដាប់ព្រះធម៌សាវកទាំងអស់លើកដៃប្រណម្យហើយពោលថាសាធុ
សិក្សាធុរៈ ពាក្យថានេះមានន័យថាទ្រង់ចង់សរសើរកូនចៅដែលចេះដឹងគុណដោយមិនទុកព្រះរបស់ខ្លួនចោលខំសាងប្រាសាទផ្ដំលោកដល់ទ្រង់ការដឹងគុណនេះហើយដែលអាចធ្វើឲ្យនគរមួយខ្សែខ្សានរុងរឿងទៅបានបងប្អូនទាំងឡាយអើយចូលអ្នកសួរខ្លួនឯងទៅមើលតើយើងមានបានកតញ្ញូទៅកាន់មេដាសាសនារបស់យើងខ្លះទេចម្លើយច្បាស់ជាថាខ្ញុំមិនជឿទេខ្ញុំមិនជឿជាដាច់ខាតមិនដែលមានព្រះពុទ្ធស្ត្រីជាមេដាខ្មែរអ្វីនោះទេពុទ្ធោតើឲ្យកតញ្ញូចំពោះមេដាសាសនាម្ដេចកើតទៅបើមិនទទួលស្គាល់ប្រវត្តិដើមរបស់ខ្លួនផងនោះតើឲ្យដឹងគុណពួកទ្រង់ម្ដេចកើតបើមិនស្គាល់ទ្រង់ផងនោះតើឲ្យស្គាល់ទ្រង់ម្ដេចកើតទៅបើប្រវត្តិសាស្ត្រដូនតាខ្មែរត្រូវពួកបរទេសបំផ្លាញចោលនិងសរសេរក្លែងបន្លំមកឲ្យខ្មែររៀនពេញទឹកពេញដីមកទោះសពថ្ងៃនេះទៅហើយនោះមេដាបេដាដើមរបស់យើងគឺព្រះនាងនិរវោទាំង500និងព្រះបាទព្រហ្មរាជទាំង500សរុបមាន1000អង្គបានខិតខំកសាងនគរខ្មែរនេះឡើងប្រកបដោយភាពកតញ្ញូដឹងគុណចំពោះព្រះមេដាសាសនាព្រះពុទ្ធទី3ណាស់ប៉ុន្តែមកទល់ពេលនេះពួកបារាំងសេះបានកែបំភ្លៃប្រវត្តិសាស្ត្រខ្មែរអស់រលីងទាំងពួកវាមិនចេះអានភាសាបាលីខ្មែរមួយពាក្យផងគ្មានក្បាលគ្មានកន្ទុយបាត់ឈ្មោះរាជវង្សានុវង្សព្រះមហាក្សត្រខ្មែរអស់បាត់បាព្រហ្មរាជទាំង500និងមេដាដើមនិរវោទាំង500បាត់ឈ្មោះប្រាសាទខ្មែរដើមអស់បែរជាហៅម្ដាយដើមរបស់ខ្មែរដែលឆ្លាក់តាមជញ្ជាំងប្រាសាទពីពេញផ្ទៃប្រទេសថាជាស្ត្រីរំរបានស្ដេចគ្មានអាវពាក់ជាទេពធីតាខាងព្រហ្មញ្ញសាសនាដែលកើតពីរឿងកូរសមុទ្រទឹកដោះឯណាឯណោះទៅវិញហើយប្រាសាទសាងថ្វាយព្រះពុទ្ធខ្មែរទៅជាប្រាសាទសាងថ្វាយព្រហ្មញ្ញសាសនាទៅវិញដោយខំវាយបំបែករូបចម្លាក់ផ្សេងឲ្យខូចខាតកាច់ប្រកេះព្រះនិងដឹកព្រះបដិមាករខ្មែរចេញទៅលក់ទូទាំងសកលលោកសុំសួរថាតើខ្មែរអន់ណាស់ឬបានជាគ្មានឆ្លាក់រឿងដូនតាខ្លួនសោះបែរជាទៅឆ្លាក់រឿងឥណ្ឌាទៅវិញតើខ្មែរគ្មានបន្សល់អ្វីជារបស់ខ្លួនទុកឲ្យកូនចៅទេឬបងប្អូនមិនឆ្ងល់ទេថាប្រវត្តិខ្មែរសោះមិនដេចបរទេសសរសេរឲ្យទៅវិញពួកវាបានប្រមូលអ្នកប្រាជ្ញខ្មែរទៅសម្លាប់ចោលទាំងអស់ហើយក៏ទៅសេប្រវត្តិសាស្ត្រមួយទុកឲ្យខ្មែររៀនតើប្រវត្តិសាស្ត្រដែលបរទេសសរសេរពិតជាត្រឹមត្រូវឬយ៉ាងណាពួកចៅបារាំងសេះត្រូវតែសងជំងឺចិត្តកូនចៅចំនួនក្រោយនេះពេលប្រវត្តិសាស្ត្រពិតបានជ្រួលជ្រាបដល់កូនខ្មែរវិញហើយពួកឯងមិនរួចខ្លួននោះទេព្រះធម៌ខ្មែរពូកែវិញហើយព្រះខ្មែរដូនតាខ្មែរអាចបញ្ចេញឫទ្ធិអំណាចវិញហើយពួកឯងនឹងត្រូវផ្ទុះសង្គ្រាមកើតមកហៅច្បាំងគ្នាស្លាប់ក្នុងសង្គ្រាមលោកទី3ខាងមុខដោយយើងនាំគ្នាសូត្រព្រះធម៌ថាអ្នកមោតាំងសកលំលោលាចៅដេរឆានគួនរាំងណាក់កន្តិមានន័យថាសូមឲ្យពុកម្ដាយដើមទាំង1000តាំងជាអង្គសម្លាប់ពពុះពលចៅដេរឆានប្រមូលដុំរងាប់ដល់មរណាំងក្នុងធាតុទាំង4ទឹកទៅភ្លើងចោលឲ្យពួកវារលត់ផុតបាត់ទៅអ្នកមោតាំងសកលំលោលាចៅដេរឆានគួនរាំងណាក់កន្តិអ្នកមោតាំងសកលំលោលាចៅដេរឆានគួនរាំងណាក់កន្តិអ្នកមោតាំងសកលំលោលាចៅដេរឆានគួនរាំងណាក់កន្តិសារធុរៈសារធុរៈសារធុរៈ